តើអ្វីទៅជាជំងឺឆ្កែឆ្កួតជំងឺឆ្កែឆ្កួតគឺជាជំងឺដែលបង្កពីវីរុសឆ្កែឆ្កួតវីរុសទាំងអស់នោះគឺរស់នៅក្នុងទឹកមាត់របស់សត្វឆ្កែដែលមានជំងឺឆ្កែឆ្កួតសូមបញ្ជាក់ថាពាក្យថាជំងឺឆ្កែឆ្កួតមិនមែនមានន័យថាការខាំរបស់ឆ្កែតែមួយមុខនោះទេប៉ុន្តែវារួមមាននៅសត្វប្រភេទផ្សេងទៀតដូចជាសត្វឆ្មាសត្វស្វាសត្វប្រជៀវនិងពពួកសត្វកកេរដែលមានផ្ទុកនៅវីរុសឆ្កែឆ្កួតដែលអាចបង្កជាជំងឺឆ្កែឆ្កួតតើមនុស្សអាចឆ្លងជំងឺឆ្កែឆ្កួតដោយរបៀបណា1ការខាំឲ្យមានរបួសដាច់ស្បែកដោយសារសត្វឆ្កែសត្វស្វាសត្វឆ្មានិងសត្វកកេរដទៃទៀតដែលមានផ្ទុកជំងឺឆ្កែឆ្កួត2ករណីសត្វឆ្កែសត្វឆ្មានិងសត្វដទៃទៀតដែលមានផ្ទុកជំងឺឆ្កែឆ្កួតលិតទៅលើស្បែកនោះមិនមានដាច់រលាត់ក៏ដោយ3សត្វឆ្កែសត្វឆ្មានិងសត្វកកេរដទៃទៀតដែលមានផ្ទុកជំងឺឆ្កែឆ្កួតខ្ញៅឬក្រញ៉ាំ4គេឃើញមានករណីតិចតួចបំផុតដែលឆ្លងពីអ្នកជំងឺឆ្កែឆ្កួតទៅមនុស្សដទៃទៀតហេតុអ្វីបានជាជំងឺឆ្កែឆ្កួតអាចសម្លាប់មនុស្សបានវីរុសឆ្កែឆ្កួតត្រូវបានបញ្ជូនតាមរយៈទឹកមាត់របស់សត្វដែលមានជំងឺឆ្កែឆ្កួតទៅលើការខាំក្រញ៉ៅឬលិតបន្ទាប់ពីវាធ្វើដំណើរទៅដល់ប្រព័ន្ធប្រសាទចុងក្រោយតម្រង់ទិសទៅកាន់ប្រព័ន្ធប្រសាទពាក់កណ្ដាលនៃខួរក្បាលគឺធ្វើឲ្យខួរក្បាលខូចទាំងមូលត្រូវចងចាំថាបើអ្នកជំងឺស្ដែងចេញជារោគសញ្ញាជំងឺឆ្កែឆ្កួតនោះមានន័យថាក្មេងនឹងត្រូវស្លាប់ក្នុងរយៈពេលជាទូទៅពី3ទៅ5ថ្ងៃដោយគ្មានវិធីសាស្ត្រណាដែលអាចពេទ្យជួយបាននោះទេតើរោគសញ្ញាជំងឺឆ្កែឆ្កួតមានអ្វីខ្លះ1ខ្លាចទឹកករណីនេះក្មេងស្រេកទឹកខ្លាំងតែមិនហ៊ានផឹកទឹកនោះទេពីព្រោះវាធ្វើឲ្យក្មេងឆ្លក់ពិបាកដកដង្ហើម2ខ្លាចខ្យល់ព្រោះខ្យល់ត្រជាក់ធ្វើឲ្យផ្លូវដង្ហើមក្មេងគឺបាត់ដកមិនរួច3លេះលាស់មិននៅស្ងៀម4ទន់ដៃទន់ជើង5លិចណោមមិនដឹងខ្លួន6ឈឺក្បាលក្អួតចង្អោ7ឈឺនិងស្ពឹកនៅកន្លែងអុចអុចដែលមានសត្វជំងឺឆ្កែឆ្កួតខាំជាដើមបើមានការព្រួយបារម្ភណាមួយត្រូវយកកូនរបស់លោកអ្នកទៅជួបពិភាក្សាជាមួយនឹងពេទ្យជាបន្ទាន់